នាយករដ្ឋមន្ត្រីជប៉ុនលោក Shinzo Abe បានថ្លែងកាលពីថ្ងៃសុក្រថាលោកគ្រោងនឹងចុះចាញ់ពីដំណែងដោយសារតែបញ្ហាសុខភាព លោក Abe មានជំងឺរលាកពោះវៀនធំតាំងពីលោកនៅជាក្មេងជំទង់ ហើយថាលោកកំពុងទទួលការព្យាបាលជំងឺនេះ ក្រុមប៉ាតកោប្រឆាំងរដ្ឋាភិបាលនៅថៃបានប៉ះទង្គិចជាមួយប៉ូលីសនៅទីក្រុងបាងកកកាលពីថ្ងៃសុក្រនៅពេលដែលមេដឹកនាំចលនារបស់ពួកគេ 15 នាក់បានទៅស្ថានីយ៍ប៉ូលីសដើម្បីឆ្លើយតបនឹងការកោះហៅចំពេលមានការគម្រាមកំហែងពីចិនប្រធានាធិបតីតៃវ៉ាន់លោកស្រីហ្សៃ អ៊ីង-wen បើកមជ្ឈមណ្ឌលពីនិត្យថៃរក្សាយន្តហោះចម្បាំង F-16 ថ្មីមួយ ដោយថ្លែងថាតៃវ៉ាន់ប្តេជ្ញាពង្រឹងការការពារខ្លួន នៅថ្ងៃសុក្រកូរ៉េខាងត្បូងប្រកាសថាខ្លួនកំពុងរឹតបន្តឹងការរក្សាគម្លាតពីគ្នាក្នុងរដ្ឋធានីដោយតម្រូវឱ្យអាជីវកម្មខ្លះត្រូវបិទគ្រាដាលអាជ្ញាធរសុខាភិបាលព្យាយាមកាត់បន្ថយការរាតត្បាតនៃវីរុសកូរ៉ូណា